មេរិកាអីបាទខាងលីខាងអីគឺយើងបានរៀបរាប់ជូនអស់ហើយអញ្ចឹងវគ្គនេះគឺយើងជួបជាមួយនឹងតារាកិត្តិយសមួយបាទបាទអញ្ចឹងដើម្បីកុំឲ្យខាតពីយូបាទយើងទៅជួបជាមួយគាត់ទាំងអស់គ្នាតែម្ដងបាទបាទជំរាបសួរបាទបងស្ពីបាទជំរាបសួរបាទជំរាបសួរបាទសុខសប្បាយបងសុខសប្បាយបាទបាទអញ្ចឹងបងណែនាំទៅទស្សនិកជនបាទទាំងពីរអ្នកតិចទៅបាទបាទបាទជំរាបសួរខ្ញុំបាទឈ្មោះពុំតារាងលេងនៅបង្កេតទូនីតិខ្សែការពារបាទបាទបាទសូមជំរាបសួរខ្ញុំឈ្មោះមនវណ្ដាខ្ញុំលេងនៅក្លឹបបង្កេតទូនីតិខ្សែប្រយុទ្ធបាទខ្សែប្រយុទ្ធបាទខ្ញុំចាំបងវណ្ដាច្រើនបងវណ្ដាបាទមិនមែនវណ្ដាអ្នកចម្រៀងទេណាមែនទេបងវណ្ដាអ្នកខ្សែស្តៀងគ្នាទេតាបាទស្តៀងគ្នាសក់សក់មូលក៏សក់ក៏ស្តៀងស្តៀងគ្នាបាទអញ្ចឹងចង់សួរតិចបាទតើសុខសប្បាយទេបាទចប់ពេលសម្ញដោយការថ្មីអញ្ចឹងយើងសុខសប្បាយបានហាត់រហូតអីចឹងឬក៏សម្ញបានច្រើនទេបងសម្រាប់ពួកខ្ញុំគឺសម្រាប់មិនសូវបានសម្ញបងព្រោះឯងធម្មតាតែយើងនេះយើងធ្វើការនេះខ្លួនឯង training ខ្លួនឯងតិចដើម្បីចូលដល់ការថ្មីគឺយើងទៅហាត់មួយគូថ្មីគឺខ្លាំងយកបាទមានការប្រកួត friendly អីតិចឲ្យសម្រាប់ការប្រកួតមុនបើកដល់ការមាន friendly ផ្លូវការអីមានទេមានបាទបាទនិយាយទៅដូចជាចុងសប្តាហ៍ហ្នឹងបងចុងសប្តាហ៍ហ្នឹងមានប្រកួត friendly បាទបាទបាទថា friendly មួយ club ផង friendly ខ្លួនឯងដាក់ទឹកសុតផងបាទបាទស្រើតតអើលជាងលេង friendly ផ្លូវការទេបាទអញ្ចឹងអូខេអញ្ចឹងចង់សួរត្រឡប់ទៅបងទាំងពីរតិចតាក់ទងជាមួយនឹងរឿងជំនឿជាតិអាយុក្រោម22ឆ្នាំដែលខ្ញុំនិយាយមួយលោកមកជាតិមុននេះបន្តិចចង់សួរទៅបងវណ្ដាមុនបងវណ្ដាមុនតើសម្រាប់បងយល់យ៉ាងម៉េចដែរចំពោះក្រុមជំនឿជាតិអាយុក្រោម22ឆ្នាំរបស់យើងដែលលេងនៅហ្វីលីពីនដែលយើងឆ្លងទៅដល់វគ្គកណ្ដាលបែកគាត់លើកដំបូងបងយល់យ៉ាងម៉េចដែរចំពោះការលេងរបស់ក្រុមជំនឿជាតិយើងសម្រាប់ខ្ញុំសម្រាប់ក្រុមជំនឿជាតិ U22 យើងឆ្នាំហ្នឹងខ្ញុំគិតថាទម្រង់លេងរបស់យើងគឺកីឡាករហ៊ានលេងច្រើនហើយទៅរំបានប្រយុទ្ធអីយើងច្បាស់ជាងមុនអញ្ចឹងឃើញថាក្រុមជំនឿជាតិ U22 យើងឆ្នាំនេះលក្ខណៈថាយើងរៀងឡើងបាទបាទបាទចុះសម្រាប់បងតារាងវិញបាទបើសម្រាប់ខ្ញុំវិញខ្ញុំគិតថាវាប្លែកហើយវាអស្ចារ្យមែនទែនដោយសារយើងពីមុនមកយើងអត់ដែរបានឆ្លងផុតពូលទេប៉ុន្តែឆ្នាំនេះគឺយើងបំបីកំណត់ត្រាខ្លាំងមែនទែនហើយគឺថាគុណភាពយើងឥឡូវគឺវាល្អប្រសើរជាងមុនឆ្ងាយខុសពីមុនឆ្ងាយបាទបាទគឺកាត់ប៉ះដែរបានណាគេក៏និយាយថាយើងល្អជាងមុនដែរបានដូចថាជាងមុនក្រុមមួយចំនួនដែលនៅក្នុងអាស៊ានយើងដែលលេងមួយយើងគឺប្លែកគ្រប់គ្នាដល់ថ្នាក់គ្រូម៉ាឡេគាត់លេងពីតណៃមួយចាញ់កម្ពុជាបាទបាទយើងឡើងតិចដងតាំងពីអុយ19បាទតាជាចានកាឡាក៏អុយ19ក៏ចូលទៅអុយ22នឹងដែរបាទអញ្ចឹងគឺយើងលេងតតគ្នាទៅគាត់សម្បត្តិទៀតនឹងឡើងតិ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 បាទបាទបាទអញ្ចឹងតោះអញ្ចឹងត្រឡប់ទៅសួរបងទាំងពីរវិញសាយថ្មីឥឡូវសួរបងតារាងវិញម្ដងបាទបើចង់សួរឆ្លិចពីសួរពីជីវប្រវត្តិបន្តិចបាទអាចរៀបរាប់តិចតួចបានទេបងថាដំណើរដើមតងយ៉ាងម៉េចបានយើងមកចាប់អាជីពជាកីឡាករបាល់ទាត់បាទបើសម្រាប់ខ្ញុំវិញបងពីមុនមកខ្ញុំធំជានេះធម្មតាប៉ុន្តែដោយសារជំនាញទឹកចិត្តខ្ញុំកាន់តែខ្លាំងកាន់តែចង់លេងបាល់គឺបងប្រុសខ្ញុំបាទបងប្រុសខ្ញុំពីមុនគាត់ជាកីឡាករហើយគាត់ធ្លាប់លេងអុយ17ពេលហ្នឹងអុយ17 3មនុស្សច្រើនមនុស្សមួយច្រើនប៉ុន្តែប៉ាគាត់ប្រមូលខ្ញុំទៅមើលគាត់ថាឥឡូវឲ្យទៅមើលបងប្រុសឲ្យលេងអត់ថាខ្ញុំអត់ទៅមើលទេបាទព្រោះពីហ្នឹងនៅទូទួយខ្ជិលដល់ពេលបានទៅដល់ទីលានហ្នឹងឃើញគាត់មនុស្សច្រើនឯច្រើនអញ្ចឹងក៏ខ្ញុំចាប់ផ្ដើមថាអុយបងខ្ញុំលេងបាល់មនុស្សមើលច្រើនហើយក៏ខ្ញុំចាប់ផ្ដើមថាឲ្យតែរកពេលថ្ងៃអាទិត្យអញ្ចឹងប៉ាក៏ឲ្យតែលេងឯងប៉ុន្តែខ្ញុំលួចទៅលេងលួចទៅអីអញ្ចឹងលួចទៅលេងបាល់ស៊ីលុយលេងអីអញ្ចឹងដល់ពេលហើយក៏ខ្ញុំចាប់ផ្ដើមគិតថាខ្ញុំចង់លេងបាល់ដូចបងប្រុសខ្ញុំព្រោះខ្ញុំចង់ឲ្យមានមនុស្សមើលច្រើនដូចបងប្រុសខ្ញុំហើយក៏ពេលហ្នឹងមកចាប់ផ្ដើមលេងតិចក៏បងប្រុសខ្ញុំគាត់ហៅទៅលេងយុវជននៅក្រសួងការពារពេលហ្នឹងបាទដូចជាមុនវណ្ណាមុនវណ្ណាទៅដល់ពេលហើយពីហ្នឹងមកក៏ខ្ញុំចាប់ផ្ដើមនៅចេញពីផ្ទះមកនៅយុវជនរបស់ក្រសួងការពារហ្នឹងនៅលេងនៅហ្នឹងទៅក៏ចាប់ផ្ដើមមកគ្រូអុកសំអាតគ្រូបោះតបគាត់គាត់ឃើញខ្ញុំអីចឹងគាត់ក៏គាត់ចាប់ដើមហើយទៅចូលឈុតធំជួយឈុតធំគាត់ខ្ញុំចាប់ដើមអភិវឌ្ឍខ្លួនឯងខ្ញុំចង់ឲ្យខ្លាំងនេះខ្ញុំអភិវឌ្ឍខ្លួនឯងអីទៅក៏គាត់ហើយក៏ឃើញយើងល្អអីចឹងក៏គាត់ហើយទៅលេងហើយទៅអីដល់ពេលហើយខ្ញុំគិតថាខ្ញុំអត់មានគិតថាអត់
បាទដល់ថ្ងៃនេះខ្ញុំគិតថាពីមុនមកខ្ញុំជាមនុស្សដែលអត់ស្រឡាញ់អីបន្តិចសោះហ្មងប៉ុន្តែដោយសារបងប្រុសខ្ញុំគាត់ធ្វើឲ្យខ្ញុំបានមកដល់ថ្ងៃនេះដោយសារគាត់ដែរបាទចេះសុំសុំកាត់បងតិចបើសិនជាការពីតូចហ្នឹងបងគិតថាចង់ធ្វើអីធំឡើងខ្ញុំគិតថាពីតូចមកខ្ញុំចង់រកស៊ីព្រោះឯម៉ាក់គាត់អ្នករកស៊ីដល់ពេលអញ្ចឹងខ្ញុំអត់ដែរគិតសុំបីបន្តិចថាចង់លេងបាល់បាទអញ្ចឹងចាក់ទីទៀតបងប្រុសពុំបារាំងឯពុំដុល្លារពុំដុល្លារតែគាត់ពុំដារាំងឬក៏បារាំងព្រោះថាពីមុនមកគឺមានគេច្រឡំថាគេហៅថាបារាំងតែពេលក្រោយមកចេញដារាំងវិញបាទឈ្មោះពិតរបស់យើងដារាំងដារាំងហើយយើងផ្លាស់ទៅចេញពីតបទៅបង្កេតនៅក្នុងឆ្នាំណាដែរនៅក្នុងឆ្នាំ2017 2018បាទអញ្ចឹងឥឡូវចូលមកដល់បងវណ្ណាវិញម្ដងអាចជ្រាបរាប់បានទេថាមូលហេតុអីបាទដោយបងដារាំងអញ្ចឹងថាហេតុអីបានយើងចង់ចាប់អាជីពបាល់ទាត់ហើយមូលហេតុអីអ្នកគេជាអ្នកជំនួយអ្នកគេជាអ្នកលើកទឹកចិត្តនៅបងសម្រាប់ខ្ញុំតវងហ្នឹងខ្ញុំក្មេងគាត់ថាគ្រូសាខ្ញុំប៉ាម៉ាក់អីគាត់ចូលចិត្តបាល់ទាត់អញ្ចឹងណាបាទហើយខ្ញុំចង់លេងបាល់ហ្នឹងដោយសារប៉ារបស់ខ្ញុំកាលហ្នឹងដូចជាខ្ញុំចាំបានឆ្នាំ2002កាលហ្នឹង World Cup វគ្គផ្ដាច់ព្រាត់ណាបាទប៉ាខ្ញុំគាត់ចូលចិត្តមើលបាល់ដល់ពេលគាត់មើលបាល់គាត់តែនាំខ្ញុំទៅហើយខ្ញុំក៏ចេះមើលបាល់តាំងពេលហ្នឹងតាមគាត់ហ្នឹងគាត់នាំទៅកាលហ្នឹងដូចជាប្រេស៊ីលលេងជាមួយនឹងអាឡឺម៉ង់បាទនៅទឹកដីហ្នឹងគាត់ក្លាករគាត់ចូលចិត្តហ្នឹងរ៉ូណាល់ដូចាស់បាទរ៉ូណាល់ដូប្រេស៊ីលហ្នឹងចំនួនសក់ពើយបាទហ្នឹងចំនួនសក់ម្ដុំហ្នឹងបាទហ្នឹងគាត់តែនាំខ្ញុំទៅមើលបាល់រហូតហើយខ្ញុំចេះមើលនិយាយទៅខ្ញុំចាំថាខ្ញុំចេះមើលបាល់ពេលហ្នឹងមកហើយខ្ញុំក៏ចាប់ដំចូលចិត្តស្រឡាញ់បាល់តាត់ហ្មងដល់ពេលហើយដល់ពេលខ្ញុំរៀនដល់វិទ្យាល័យក៏ខ្ញុំចាប់ដំចូលលេងឲ្យជំរើសសាលាជំរើសយុវជនអញ្ចឹងបាទរហូតដល់ខ្ញុំជាប់ជំរើសខេត្តបាទជាប់ជំរើសខេត្តខេត្តណាដែរបងអាចជាខ្ញុំជាប់ជំរើសខេត្តហ្នឹងនៅកំពង់ធំហ្មងជំរើសខេត្តកំពង់ធំបាទដល់ពេលខ្ញុំលេងជំរើសខេត្តពីនខេត្តពីនសំដាច់ជំរើសតាមខេត្តហើយកាលហ្នឹងខេត្តកំពង់ធំហ្នឹងកាលជំនាន់ខ្ញុំនៅលេងហ្នឹងឡើងមកលេងប៉ះក្លឹបអាជីពនៅភ្នំពេញកាលហ្នឹងប៉ះអាស៊ីអឺរ៉ុបឡើងមកបាទហើយបន្ទាប់ពីហ្នឹងមកដោយសារថាបងប្រុសគេថាដឹកនាំកីឡាខេត្តកំពង់ធំហ្នឹងបងប្រុសយីសំអូនហ្នឹងគាត់ឃើញពួកខ្ញុំមានទេវសល់ក្នុងការលេងបាល់អញ្ចឹងណាបាទនឹងជាមួយនឹងពូម៉ាក់ខ្ញុំម្នាក់ទៀតទៅហើយគាត់ក៏បានតាក់តងខាងក្លឹបក្រសួងកាវិជាតិហ្នឹងឲ្យខ្ញុំចូលហាត់យុវជនឈុតយុវជននៅក្រសួងកាវិជាតិបាទហើយខ្ញុំក៏បានចូលហាត់នៅឈុតយុវជនអុយ19របស់ក្រសួងកាវិជាតិហ្នឹងឆ្នាំ2015មកចូលហាត់តាំងពីហ្នឹងមកហើយតែដោយសារតែអាពេលហ្នឹងឆ្នាំ2015ហ្នឹងខ្ញុំរៀនចប់ទី12ខ្ញុំមកតនៅសកលតែដោយសារថាវាប៉ះពាល់ពេលវេលាបងប៉ះពាល់ពេលវេលាយើងរៀនសូត្រអញ្ចឹងទៅខ្ញុំក៏ហាត់បានដូចជា72ឆ្នាំខ្ញុំក៏ឈប់ពីហ្នឹងទៅបាទបាទដល់ពេលហើយខ្ញុំស្គាល់បងម្នាក់ហ្នឹងនៅ Western កាលហ្នឹង Western ដូចជាខ្វះក្លាករបងដល់ពេលហើយពេលហ្នឹងចប់ជុំទី1ហើយចប់ជើងទី1លីក Midphone យើងបាទបងហ្នឹងគាត់ហៅខ្ញុំទៅឲ្យទៅជួយលេង Western ហ្នឹងចប់មកដើរការហ្នឹងទៅគាត់ថាដល់ពេលខ្ញុំគិតថាខ្ញុំក៏គិតថាចង់ទៅលេងដែរចង់ថាទៅធ្វើតេស្តហ្នឹងទៅឲ្យចប់មកដើរការហ្នឹងហើយចាំយើងឈប់វិញណាដល់ពេលខ្ញុំទៅធ្វើតេស្តហ្នឹងបានប៉ុន្មានថ្ងៃដូចជាបានម្ដងមួយអាទិត្យហ៎ក៏មាន friendly ជាមួយបឹងកេតហ្នឹងហ៎បាទ friendly ខាងជាមួយបឹងកេតខ្ញុំក៏ចូលលេងដែរដល់ពេលខ្ញុំចូលលេងខាងបឹងកេតគេចាប់អារម្មណ៍គេតាក់តងមកហើយខ្ញុំក៏សម្រេចចិត្តមកបង្កេតដែរបាទតាំងពីពេលហ្នឹងមកបាទហ្នឹងអូបាទអញ្ចឹងគឺសូម្បីតែចេញពីក្រសួងកម្ពុជាទាំងពីរបាទអើពេលដែលបងហាត់ក្រសួងកម្ពុជាហ្នឹងហាត់ជាមួយគ្នាដែរឬក៏យ៉ាងម៉េចពេលនៅក្នុងឈុតយុវជនណានៅមកនៅក្នុងឈុតយុវជនធ្លាប់ហាត់ជាមួយគាត់ដែរបងគាត់បាទគាត់ថាយ៉ាងហ្នឹងយើងបែកចេញមកយើងសាច់យើងជាប់រៀនហ្នឹងបាទបែកជាប់បែកឡើងមកចាំបង្កេតគ្នាដែរបាទអូខេអញ្ចឹងយើងក៏បានដឹងពីប្រវត្តិគាត់ដែរដើមតោងបាទដូច្នេះពេលទី2